គូអយអសូរខ្លាំងណាស់គ្រូសាមួយគ្រូសាស្លាប់យ៉ាងអាធម៌ខណៈដែលជន់មិនស្គាល់មុខបាញ់សម្លាប់បាទហើយចងផ្អោបគ្នាដុតចោលក្នុងផ្ទះគូអណិតណាសាហាវសាហាវមែនទេយើងដឹងតែចំនួនពលពតបើខ្ញុំកើតតន់បើកញ្ញាកើតតន់ទេខ្ញុំកើតតន់ទេបាទចំនួនពលពតគឺសម្លាប់គឺសាហាវបែបយ៉ាងនេះឯងបាទតែគេប្រើដបងជាប់ដបងហ្នឹងគេអត់ប្រើដបងគេអត់ប្រើប្រកភ្លើងទេតែដល់សម័យនេះគេជឿនលឿនទៅគេធ្វើកងភ្លើងបាទតូងតូងហើយប្រហែលជាមានរឿងអីហើយក្នុងគ្រួសារនេះបាទចា៎ហេតុក៏ការដរន្ធត់មួយនេះបានកើតឡើងនៅគ្រួសារមួយដែលមានគ្នា4នាក់បាទកាលពីថ្ងៃទី9ខែសីហាឆ្នាំ2018ចន្លោះម៉ោង 23:00 នាទីនៅម៉ោងទៅម៉ោង 24 បាទនៅចំណុចកោះ5ភូមិផ្អៀឃុំថ្មីស្រុកចិត្តបុរីខេត្តកោះចេះមានករណីឃាតកម្មសម្លាប់រួចដុតផ្ទះសម្លាប់យ៉ាងណ້ອຍធំការនៃឃាតកម្មសម្លាប់រួចដុតផ្ទះសម្លាប់ក្នុងភ្នក់ភ្លើងនោះគឺជាក្រុមគ្រួសារមួយមានឈ្មោះឈុំឈៀនភេទប្រុសអាយុ30ឆ្នាំជនជាតិខ្មែរជាប្តីឈ្មោះជួនសុកនាងភេទស្រីអាយុ36ឆ្នាំជនជាតិខ្មែរជាប្រពន្ធឈ្មោះឈៀនកំឈីភេទប្រុសអាយុ11ឆ្នាំជាកូនបាទឈ្មោះឈៀនវណ្ណីភេទស្រីអាយុ9ឆ្នាំជាកូនជនរងគ្រោះរស់នៅក្នុងកន្លែងកើតហេតុខាងលើចំណែកឯជនសង្ស័យពុំត្រូវបានវាស្គាល់តញ្ញាទេពេលនោះបាទក្រោយធ្វើសកម្មភាពធ្វើសកម្មភាពរួចជនសង្ស័យបានដុតផ្ទះបាទបាញ់សម្លាប់ចោលហើយចងផ្អោបគ្នាហើយដុតផ្ទះដោយយកសាកសពទាំង4នាក់នោះដុតគុំគ្នាមកបាទប៉ុន្តែវាមិនរលាយអស់បាទមាននៅឡៅឆេះថាកញ្ញងបាទដែលផ្ទះក្នុងគ្រួសារនោះមានរស់នៅជនរងគ្រោះរស់នៅក្នុងចំការដាច់ឆ្ងាយពីភូមិតែម្នាក់ឯងបាទអ្នកស្រុកមិនទាន់ទទួលបានព័ត៌មានលម្អិតយ៉ាងណាមួយទេដែលវាអាចចេញពីគំនុំឬសម្រាប់ដើម្បីបំបត្តិមាត់ក្នុងករណីណាមួយឬមកពីរឿងរ៉ាវអ្វីខ្លះនោះទេដោយសមាជិកកំពុងតែត្រួតពិនិត្យនៅជុំវិញលំនៅឋានឃើញសបកក្របបាទហើយសូមបញ្ជាក់ថាក្នុងករណីសមាជិកទទួលបានព័ត៌មាននៅវេលាម៉ោង5ព្រឹកទៅហើយបាទថ្ងៃទី12ខែសីហាឆ្នាំ2018បាទអញ្ចឹងបានន័យថាសមាជិកនៅតែក្រុងទេនៅជាខេត្តគឺអត់មានសមាជិកទេបាទពិតជាគួរឲ្យសោកស្ដាយបាទក្រកកំភ្លើងរឿងអីបាញ់ឲ្យមិនលឺសូរណាចា៎បាទតែគាត់គិតថានៅឆ្ងាយគាត់មិនលឺណាប៉ុន្តែអ្វីដែលសោកស្ដាយមកក្រុមគ្រួសារបាទត្រូវបានបាទគេបាញ់សម្លាប់ចោលហើយគេចោលផ្អោបគ្នាគេដាក់លើផ្ទះនោះហើយគេដុតទៀតមកសកម្មភាពយើងឃើញហើយបាទផកតាំងទី1គឺនៅផ្ដុំគ្នាហ្មងបាទកូនលើគ្នាហ្មងបាទក្រោយមកបានសមាជិកយើងក៏សម្រេចចិត្តថាជីកកប់នៅកន្លែងផ្ទះនោះតែម្ដងទៅបាទហើយផកតាំងមួយចំនួនដែលសមាជិកពងស្ដៅជារោនោះមានឯកសារស្អីស្អីនៅក្នុងធុងដៃធុងអីនៅមានសបកបន្ទុះក្របអាការបាទចាច្រើនក្របនៅចិត្តផ្ទះនោះដែរបាទហើយសមាជិកពងតាស៊ើបកេតហើយបច្ចុប្បន្ននេះឮថាមានមកតកូននោះឈ្មោះចឹកបាទប៉ុន្តែក្នុងនោះគាត់ជីសកលជនសង្ស័យបាទសមាជិកកំពុងតែស៊ើបសួរថារឿងនេះកើតចេញពីរឿងរ៉ាវយ៉ាងណាខ្លះបាទចា៎ហើយយើងនឹងតាមដានបន្តទៀតថាតើសង្គមជាតិយើងគួរតែមានមនុស្សធន់នេះនោះនៅក្នុងសង្គមមានប្រមាណអ្នកទៀតបាទដែលគេហៅថាសាហាវព្រៃផ្សៃអមនុស្សធម៌បាទគ្មានសតិសម្បញ្ញៈគិតថាអឺនិយាយចំទៅមនុស្សនេះមិនមែនជាមនុស្សកាន់ធម៌ព្រះពុទ្ធសាសនាទេបាទគាត់បាទថ្មិលហ្មងបើគាត់កាន់ព្រះពុទ្ធសាសនាទោះបីខុសទៅយ៉ាងម៉េចក៏គាត់មិនបានលើកដៃទៅធ្វើអីចឹងយ៉ាងច្រើនវាយតប់នេះបាយមុខបាយមាត់តិចតួចទេតែនេះសាហាវព្រៃផ្សៃពេកហ្មងបាទចា៎បាទយើងមិនគិតថានឹងកើតឡើងចំពោះប្រជាពលរដ្ឋខ្មែរយើងតទៅទៀតដែរតែនឹកឃើញថាវាហួសពីសមត្ថភាពដែលយើងនិយាយបាទ